King urges all Cambodians to come together in unity to develop the country. ព្រះមហាក្សត្របានជំរុញឲ្យប្រជាជនកម្ពុជាទាំងអស់រួបរวมគ្នាជាធ្លុងមួយដើម្បីអភិវឌ្ឍប្រទេសជាតិជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តអត្ថបទដែលខ្ញុំបានដកស្រង់ពីកាសែតខ្មែរ Time មួយទៀតបាទកម្មវិធីព្រឹកមិញបងប្អូនហើយឃើញពរិយាសាររបស់ព្រះបរមនាថនរោត្តមសីហមុនីមានខ្លឹមសារល្អអញ្ចឹងក៏បកប្រែដើម្បីបងប្អូនអាចសិក្សានៅពាក្យជាច្រើនបាទឥឡូវយើងចាប់ផ្ដើមមើលអត្ថបទទាំងអស់គ្នាហើយសម្រាប់បងប្អូនណាដែលមិនទាន់បាន Subscribe បាទសូមជួយ Subscribe ផងបាទសូមអរគុណ King Norodom Sihamuni called on all Cambodians to unite under the country's constitution and laws to safeguard and develop the nation across all sectors. បាទបងប្អូន call on ឬក៏ appeal to បាទ appeal to មានន័យថាអំពាវនាវconstitution ច្បាប់រដ្ឋធម្មនុញ្ញ to safeguard បាទ to safeguard ការពារបាទ accession to the throne បាទ accession to the throne ការឡើងគ្រងរាជសម្បត្តិ across all sectors បាទលើគ្រប់វិស័យទាំងអស់ឥឡូវយើងប្រែបងប្អូនព្រះមហាក្សត្របរមនាថនរោត្តមសីហមុនីបានអំពាវនាវឲ្យប្រជាជនកម្ពុជាទាំងអស់រួបរวมគ្នាបាទ to unite នេះជា verb ក្រោមរដ្ឋធម្មនុញ្ញនិងច្បាប់របស់ប្រទេសជាតិដើម្បីការពារ to safeguard ហើយនឹងអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យ across all sectors. The king gave his speech at a mass meeting in front of the Royal Palace on October 30th, 2024, celebrating the 20th anniversary of his accession to the throne. ព្រះមហាក្សត្របានថ្លែងសន្ទរកថានៅមេតិញមហាជនមួយបាទ mass meeting mass ហ្នឹងគឺច្រើនបាទ meeting មេតិញមហាជនមួយនៅមុខព្រះបរមរាជវាំងនៅថ្ងៃទី30ខែតុលាឆ្នាំ2024ក្នុងការប្រារព្ធបាទ celebrating ខួបលើកទី20នៃការគ្រងរាជសម្បត្តិរបស់ព្រះអង្គ I would like to appeal to all Cambodians everywhere to unite under the country constitution and laws to safeguard and develop the nation across all sectors, he said. ព្រះអង្គបានមានបន្ទូលថាខ្ញុំសូមអំពាវនាវដល់ប្រជាជនកម្ពុជាទាំងអស់គ្រប់ទីកន្លែងឲ្យមានការរួបរวมគ្នាក្រោមច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់របស់ប្រទេសដើម្បីការពារនិងអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យ These great achievements we have made truly stem from efforts to strengthen a culture of peace, national reconciliation, the promotion of liberal democracy, pluralism, respect for human rights, freedoms and dignity, security and safety, stability and social order, improving governance to enhance public sector and social equity, and fostering cooperation to meet the demands of national development. He added, The king added that Cambodia and its people have undergone a remarkable transformation. បាទបងប្អូនបើសិនបើយើងប្រែពីខាងក្រោយនេះមកមុនយើងឃើញ he added បាទព្រះអង្គបានមានបន្ទូលបន្ថែមថាសមិទ្ធផលដ៏អស្ចារ្យទាំងនេះដែលយើងបានបង្កើតឡើងពិតជា truly ពិតជាចេញមកពីកិច្ចខិតខំប្រឹងប្រែងដើម្បីពង្រឹង
strengthen ដើម្បីពង្រឹងវប្បធម៌សន្តិភាពការផ្សះផ្សាជាតិ national reconciliation និងការលើកកម្ពស់ promotion លទ្ធិប្រជាធិបតេយ្យសេរីពហុបក pluralism ហើយនឹងការគោរព for human rights គោរពសិទ្ធិមនុស្សសេរីភាពនិងសេចក្តីថ្លៃថ្នូរ dignity security សន្តិសុខនិងសុវត្ថិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់សង្គម improving governance to enhance public sector and social equity and fostering cooperation to meet the demands of national development ដោយបានពង្រឹងអភិបាលកិច្ចដើម្បីលើកកម្ពស់វិស័យសាធារណៈនិងសមធម៌សង្គមនិងការជំរុញកិច្ចសហប្រតិបត្តិការដើម្បីបំពេញតាមតម្រូវការនៃការអភិវឌ្ឍជាតិ The king added that ព្រះមហាក្សត្របានបន្ថែមទៀតថាប្រទេសកម្ពុជានិងប្រជាជនបានឆ្លងកាត់នៅការផ្លាស់ប្ដូរដែលគួរឲ្យកត់សម្គាល់ remarkable transformation បាទការផ្លាស់ប្ដូរ He praised Prime Minister Hun Manet for outlining the Pentagonal Strategy Phase 1 and the right policies that follow the political legacy of former Prime Minister Hun Sen. This legacy ushered in peace and national unity, enhancing the nation's prestige on the international stage, in line with the principles of national reconciliation as recommended by the late King Father Norodom Sihanouk បាទបងប្អូនអញ្ចឹងយើងប្រែបន្តព្រះអង្គបានកោតសរសើរបាទ praise ឬក៏វាយតម្លៃខ្ពស់ចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតចំពោះការដាក់ចេញបាទ for outlining ការដាក់ចេញនៅយុទ្ធសាស្ត្របញ្ចកោណបាទ Pentagonal Strategy ដំណាក់កាលទី1បាទ Phase 1ហើយនឹងគោលនយោបាយដ៏ត្រឹមត្រូវដែល that follow the political legacy ដែលដើរតាមមរតកនយោបាយរបស់អតីតនាយករដ្ឋមន្ត្រីសម្ដេចហ៊ុនសែន This legacy assert មរតកនេះបាទ assert នេះគឺបងប្អូនមើល assist help lead នាំឲ្យមានឬក៏ជួយឲ្យមានបាទ assert in peace នាំឲ្យមានសន្តិភាពឯកភាពជាតិ national unity បាទ enhancing ដោយបានលើកកម្ពស់កិត្យានុភាពជាតិនៅលើឆាកអន្តរជាតិស្របតាម in line with ស្របតាមគោលនយោបាយនៃការផ្សះផ្សាជាតិដែល as recommended by ដែលបន្សល់ដោយសម្ដេចឪនរោត្តមសីហនុបាទ recommended បន្សល់ដោយឬក៏ដែលនេះជាបណ្ដាំបងប្អូនបាទ as recommended we are delighted to reap the positive benefits that come from the strength of building and defending the harmonious homeland of our compatriots he said ព្រះអង្គបានមានបន្ទូលថាយើងពិតជាត្រេកអររីករាយដែលបានទទួលផលជាវិជ្ជមានបាទ reap the positive benefits បាទបងប្អូនពាក្យខ្លះ clear ខ្លះយើងតតែទន្ទិញណាបាទណាបាទនឹងវា reap the benefit វាច្រើនប្រើជាមួយគ្នាគេហៅ collocation ណាបាទទទួលផលជាវិជ្ជមានយើងដាក់ positive មកបាទអវិជ្ជមានយើងដាក់ negative មកបាទអញ្ចឹងយើងពិតជារីករាយដែលបានទទួលផលជាវិជ្ជមានដែលកើតចេញមកពី that come from កម្លាំង strength នៃការកសាងនិងការការពារជាតិមាតុភូមិប្រកបដោយនេះសុខដុមរមនាបាទការត្រូវរើគ្នាបាទអត់ឆ្លោះប្រកែកគ្នាហ្នឹងយើងហៅ harmonious homeland នៃអ្នកស្នេហាជាតិរបស់យើង of our compatriots
The king visioned for a bright future living under the same constitutional framework that guarantees solid national unity, fill us with hope and optimism for what we can achieve together ចក្ខុវិស័យរបស់ព្រះអង្គសម្រាប់អនាគតដ៏ភ្លឺស្វាងមួយ living under ការរស់នៅក្រោមដំបូលរដ្ឋធម្មនុញ្ញដូចគ្នាដែលធានា that guarantees ដែលធានាឯកភាពជាតិដ៏រឹងមាំបាទ solid fill us with hope ដែលធ្វើឲ្យយើងមានពោពេញដោយសេចក្តីសង្ឃឹមនិងសុទិដ្ឋិនិយមចំពោះអ្វីដែលយើងអាចសម្រេចបានរួមគ្នា He commended Hun Sen, President of the Senate and Supreme Privy Council of the King, Khun Sodari, President of the National Assembly, Prime Minister Hun Manet, members of the Supreme Privy Council of the King, and all leaders of ministries and institutions who celebrated the 20th anniversary of his coronation during a time when the kingdom enjoys political stability and fully guaranteed national security. ព្រះអង្គបានកោតសរសើរបាទ praise មក praise ដែរ commended បានកោតសរសើរសម្ដេចហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាឧត្តមប្រឹក្សាព្រះមហាក្សត្រខួនសូដារីប្រធានរដ្ឋសភាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតសមាជិកនៃឧត្តមប្រឹក្សាព្រះមហាក្សត្រនិងមេដឹកនាំនៃក្រសួងស្ថាប័នទាំងអស់ដែលបានចូលរួមប្រារព្ធខួបលើកទី20នៃការគ្រងរាជ្យរបស់ព្រះអង្គអំឡុងពេលដែលព្រះរាជាណាចក្រកម្ពុជារីករាយនឹងស្ថិរភាពនយោបាយនិងការធានាបាននៅសន្តិសុខជាតិពេញលេញ At the same time, the government of the 7th mandate of the National Assembly has actively fulfilled its noble duties in its role. នៅពេលជាមួយគ្នានេះដែររាជរដ្ឋាភិបាលនៃអាណត្តិទី7នៃរដ្ឋសភាជាតិបានបំពេញនៅកាតព្វកិច្ចដ៏ឧត្តមរបស់ខ្លួនតាមតួនាទីយ៉ាងសកម្មបាទ actively